ទេសងៀជនជាទីគោរពយងងារមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិថ្មីមួយជាបន្តដោយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រកាសពីជោគជ័យលើវ៉ាក់សាំង COVID-19 ថ្មីមួយទៀតខណៈដែលអត្រាអ្នកឆ្លងប្រចាំថ្ងៃលើក្នុងប្រទេសនេះកាន់តែឡើងជាគំហុក ប្រទេសរុស្ស៊ីលោក Vladimir Putin បានប្រកាសនៅក្នុងកិច្ចប្រជុំរដ្ឋាភិបាលមួយនៅថ្ងៃពុធទី14ខែតុលាឆ្នាំ2020ថាប្រទេសរុស្ស៊ីបានអនុម័តជាផ្លូវការចំពោះវ៉ាក់សាំងកូវីដ -19 ទី2របស់ខ្លួននេះបើយោងតាមការចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោក Putin បានអបអរសាទរចំពោះអ្នកវិទ្យាសាស្ត្រដែលបានអនុម័តលើវ៉ាក់សាំងថ្មីដែលត្រូវបានអភិវឌ្ឍឡើងដោយវិទ្យាស្ថាន Siberia Vector Institute ជួតនឹងបានបញ្ចប់ការសាក់ឡបងលើមនុស្សនៅដំណាក់ការដំបងការ២ខែមុនខ្លែងនៅលើកញ្ចក់ទូតទូជាតលោកពូទីនបានលើកឡើងយ៉ាងដូច្នេះថាយើងត្រូវបន្តការផលិតវ៉ាក់សាំងទី១និងទី២យើងកំពុងបន្តសហការជាមួយដៃគូបរទេសរបស់យើងហើយយើងនឹងផ្សព្វផ្សាយវ៉ាក់សាំងទាំងនេះទៅកាន់បរទេសគួរបញ្ជាក់ថាការ២ខែសេហាគន្លងទៅរុស្ស៊ីបានក្លាយជាប្រទេតអម្បងគេបងអត់នៅលើពិភពលោកដែលបានអនុញ្ញាតឲ្យប្រើប្រាស់នឹងជា បញ្ជីតួលេខស្គាល់ជាផ្លាកាវ៉ាសាំងកូវីដ19បន្ទាប់ពីឆ្លងកាត់ការធ្វើតេស្តលើមនុស្សມັນទាន់គ្រប់២ខែស្រួលបុលផងប្រការនេះបានធ្វើឲ្យក្រុមអ្នកវិទ្យាសាស្ត្របាននាំគ្នាសម្ដែងការព្រួយបារម្ភនិងចោតសួរសំណួរជាច្រើនដើម្បីបញ្ជាក់ប្រសិទ្ធភាពនិងសុវត្ថិភាពរបស់វាចាប់តាំងពីការចាប់ផ្ដើមទុះឡើងនៃជំងឺរាតត្បាតកូវីដ19មកប្រទេសរុស្ស៊ីបានកាត់ត្រាអ្នកឆ្លងសរុបជាង1.3លានករណីដែលជាចំនួនច្រើនបំផុតទី4 ក្នុងចំណោមប្រទេសដែលមានអ្នកឆ្លងច្រើនជាងគេបំផុតនៅលើពិភពលោកដោយតាមពីក្រោយសហរដ្ឋអាមេរិកឥណ្ឌានិងប្រេស៊ីល